ហើយនំបេប៊ីមកឲ្យញ៉ាំអីពេលថ្ងៃសោះហ្នឹងឯងចូលសម្រាកហ្នឹងអ្នកនាងហើយយើងមានចង្កពីរមួយធំមែនតើនិយាយទៅពីក៏ដៃយើងក៏មិនបានប៉ុនមិនទីណាអូមានមិនទេទៀតបេប៊ីថាមានមិនទេណាហើយអត់ទៅហើយមើលគឺឆ្ងាញ់មែនតើឆ្ងាញ់ណាស់ណាចឹងឥឡូវយើងចាប់ដើមចិត្តខ្លះកាពីនេះយើងសិនណាមួយនេះចង់មួយ
ចាំសូមបញ្ចប់វីដេអូប៉ុណ្ណេះសិនហើយនេះគឺមានតែយើងញ៉ាំកាពិលេងតែប៉ុណ្ណេះទេជួបគ្នាជាមួយនឹងវីដេអូថ្មីៗទៀតណាអរគុណច្រើនជម្រាបលាបាយបាយ